ជាថ្ងៃខួបជាលើកទី1សម្រាប់ជីវិតខ្ញុំដែលខ្ញុំមានឱកាសមានតែមកដល់ជំនួយខ្លួនហើយអរគុណពូលោកគ្រូមែនតើអរគុណជីជីគាត់ she do everything អរគុណណាស់តាតាមតាមណាគាត់ ឥឡូវម៉ាក់ប៉ាជូនពរឲ្យកូនសុខភាពល្អហើយរស់ស៊ីចេះរៀនបានឲ្យហាងកូនពីចូលកាន់ច្រើនឲ្យកូនខ្លួនឯងបាននូវសេចក្តីប្រាថ្នាសូមឲ្យកូនជួបអ្វីដែលល្អល្អក្នុងជីវិត អរគុណមីតែបានយើងកម្មវិធី មួយមួយជាលោកដាច់ដាច់ហេហេកាន់មានតូចមានតូចសុខភាពល្អតែកូនស្រឡំគ្នាឲ្យចាប់កូនខ្នងតែកូនមានទី ជូនគ្រូអ្នកគ្រូនិងជូនពរឲ្យកូនសិស្ស ជូនពរឲ្យបងជោគជ័យនៅក្នុងបេសកកម្មរបស់បងហើយជូនពរលោកដែលច្រើនច្រើនឲ្យភ្ញៀវចូលហូហៀបាទអាចបន្តដំណើរទៅមុខទៀតបានយូរវែង ខ្ញុំជូនពរឲ្យបងឯងសម្រាប់ក្តីប្រាថ្នាខ្លួនឯងដែលអាចដោះស្រាយនៅសម្ពាធរបស់មនុស្សដែលគាត់មានសម្ពាធពីការងារពីការរកស៊ីអីផ្សេងផ្សេងហ្នឹងណាដោះស្រាយនៅអាក្តីសម័យហ្នឹងដែលជាបញ្ហារបស់តាំងពីទូចរហូតដល់ឥឡូវ Yes ចឹងសង្ឃឹមថាថ្ងៃនេះគឺជាថ្ងៃចាប់ដើមដំបូងនៅក្នុងការដោះស្រាយបញ្ហាហ្នឹង បាទ ចឹងសូមឲ្យថ្ងៃក្រោយវា full ហ្មងហ្នឹងហើយហើយសម្រាប់សម័យរបស់ខ្លួនឯងហើយខ្ញុំមានមួយទៀតគឺសម្រាប់ពេលសម័យរបស់បងស៊ូជីចឹងខ្ញុំចាំឃើញពីហ្នឹង ខាត់ជាបាន OK មានសិនស្ដារពេលមកមកចា ចា OK Yeah.